យប្រិយមិត្តអ្នកនាងជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងព័ត៌មានកីឡាស្ដីអំពីក្លឹបថៃនិងម៉ាឡេស៊ីចង់បានប្រាក់មនីអាដាមភ្នំពេញស្របពេលនឹងកីឡាករឆ្នើមរបស់កម្ពុជាកំពុងតែមានទីផ្សារទៅលេងក្រៅស្រុកដូចជាកីឡាករ90ភេងធីរីចន្ទថាប៊ីននិងចាន់វឌ្ឍនាការជាដើមពេលនេះកីឡាករប្រាក់មនីអាដាមប្រធានក្រុមប្រកាន់រីស្វាយរៀងក៏កំពុងមានក្លឹបថៃនិងម៉ាឡេស៊ីតាមចែចូវផងដែរប៉ុន្តែដោយសាររឿងមួយបានធ្វើឲ្យក្លឹបទាំងនោះបានដកចិត្តទៅពិចារណាវិញហើយអាចឈាននឹងទៅដល់ការរងាប់អារម្មណ៍ចង់បានកីឡាករជម្រើសជាតិកម្ពុជារូបនេះវិញទៀតផងប្រភពព័ត៌មានពីទីភ្នាក់ងារដោះដូរកីឡាករបរទេសបានបង្ហើបថាទាំងក្លឹបថៃនិងម៉ាឡេស៊ីពិតជាចង់បានកីឡាករប្រាមនីអាដាមមែនតែដោយសារប្រាមនីអាដាមកំពុងជាប់កុងត្រានៅឡើយក្លឹបទាំងនោះនឹងអាចដកចិត្តវិញព្រោះពួកគេសិតតែប្រញាប់តម្រូវការសមាជិកថ្មីនិងត្រៀមរៀបចំក្រុមជារដូវកាលឆ្នាំ2018ខាងមុខនេះជុំវិញនឹងព័ត៌មាននេះសម័យខ្លួនតាល់កីឡាករប្រាមនីដំបានបញ្ជាក់ថាពិតជាមានភ្នាក់ងារបរទេសមកតាក់ទួងខ្លួនទៅលេងនៅលីកកំពូលថៃនិងម៉ាឡេស៊ីមែនប៉ុន្តែខ្លួនមិនទាន់ផ្ដល់ចម្លើយទេព្រោះពេលនេះគេកំពុងតែផ្ដោតអារម្មណ៍ជួយក្លឹបព្រះខានារីស្វាយរៀងក្នុងការប្រកួតពានរង្វាន់ហ៊ុនសែនខាប់និងវគ្គ Playoff នៃលីកកំពូលកម្ពុជាតែក្រោយបញ្ចប់បេសកកម្មនេះទើបខ្លួនអាចបញ្ជាក់ពីព័ត៌មានផ្លូវការបានសូមបញ្ជាក់ផងដែរថាពេលនេះកីឡាករកម្ពុជា3រូបហើយដែលបានចុះកុងត្រាលេងនៅក្លឹបលីកកំពូលម៉ាឡេស៊ីគឺមានកីឡាករដូចជាកីឡាករ90ភេងលេងឲ្យក្លឹប PKNP FC និងកីឡាករធីរីចន្ទថាប៊ីនលេងឲ្យក្លឹប Terengganu FC ហើយនឹងកីឡាករចន្ទវឌ្ឍនាការលេងឲ្យក្លឹប Phang Hang FA បាទព័ត៌មានកីឡាដែលតាក់ទងទៅនឹងកីឡាករកម្ពុជាយើងនៅពេលនេះបានមកដល់ទីបញ្ចប់បាទសូមជួយ Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel YouTube របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា